ផ្លែកភ្នែកផ្លែកអារម្មណ៍សហការឧបធម្មដោយក្រុមហ៊ុនសែងអៃដេកូដៃស្ម័នត្រូវការដៃគូសហការជាតំណាងសាខានិងភ្នាក់ងារទីផ្សារចែកចាយផលិតផលសម្រាប់ពីក្រុមហ៊ុនដែលទទួលបានភិយរយខ្ពស់បំផុតទូរស័ព្ទលេខ07 98កា9 392 42កា9ទិដ្ឋភាពខាងលេខប្រាសាទអង្គរវត្តទាំងស្រុងកំពុងកែប្រែឲ្យកាន់តែមានស្រស់ស្រොះបំប្រុង ចាប់ពីថ្ងៃនេះទៅបរិវេណខាងលិចប្រាសាទអង្គវត្តទាំងស្រុងនឹងប្រែក្លាយរូបរាងទៅជាទីតិតធភាពមួយកាន់តែមានសម្ប្រោះស្ស្បាត្រជាមួយនឹងភៀបបៃតងនៅដើមឈើវិលស្មៅនិងផ្កាជ្រើសពណ៌ស៊ុមគំ plet មុខលិចអង្គវត្តមុខម្ដងនេះភញើទេសចរពុតជាផ្លៃផ្នែកនិងភៀបស្ស្បាត្រត្រជាក់ចិត្តមិនខាននេះបើយោងតាមលោកឡុងកុសលផ្នែកនាំពីអាញាធរជាតិអបសារាបាននិយាយនៅថ្ងៃទី28ខែសីហាឆ្នាំ2020នេះអំពីការអភិវឌ្ឍនៅបរិវេណខាងលិចប្រាសាទអង្គវត្ត លោកកុសលបញ្ជាក់ថាពេលនេះក្រមការងីអាញាធរជាតិអប្សរាកំពុងតែមមៀញឹកនៅក្នុងការរៀបចំសួនច្បារបន្ថែមទៀតដោយការដាំស្មៅដាំកូនឈើដាំផ្កាលំអរៀបចំផ្លូវដើរកាត់ស្មៅនិងថែទាំរុក្ខជាតិដែលដាំហើយយ៉ាងសកម្ម ក្នុងនោះដែរយើងក៏បានរៀបចំប្រព័ន្ធរំដោះទឹករួមទាំងការរៀបចំសំណាប់ធ្នាប់ផ្សេងៗកันតែប្រសើរជាងមុនដើម្បីឲ្យបរិវេណខាងលិចប្រាសាទអង្គរវត្តកាន់តែមានរបៀបរយនិងស្អុះស្អាតគួរឲ្យចាប់អារម្មណ៍ពីសំណាក់ភិយិរទេសចរដែលមកកម្សាន្តនៅតំបន់រមណីយដ្ឋានអង្គរ មើលលំហែចិត្តលំហែកាយនឹងប្តេតយករូបភាពដល់ស្រោះតរការទាំងនេះទុកជាអនុស្សាវរីយ៍គូបញ្ជាក់ថាការរៀបចំហេដ្ឋារចនាសម្ព័ន្ធនិងរៀបចំសួនច្បារនៅខាងលេខប្រាសាទអង្គវត្តនេះបានចាប់ផ្ដើម២ឆ្នាំ2020នេះជាមួយនឹងការរុះរើសំណង់តូបលក់ដូរផងមកដល់ពេលនេះយុទ្ធនាការរុះរើសំណង់ភោជនីយដ្ឋានអគាររដ្ឋតូបលក់ដូរមហូបអាហារ លក់វត្ថុអនុសាវរីសំលៀកបំពាក់ប្រមាណជា150ខ្នងក៏បានរួចរាល់អស់ទាំងស្រុងដោយសារការស្ម័គ្រចិត្តពីម្ចាស់កម្មសិទ្ធិហើយទីធ្លាខាងលិចប្រាសាទអង្គវត្តក៏ពេញលਿੰងទៅដោយការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនិងសួនច្បារបៃតងបង្អួតសម្រាប់ធម្មជាតិដ៏ស្រស់បំរុងផ្លាច់ភ្នែកជាខ្លាំងដល់ទេសចរតាមការគ្រងទុកសហការឧបត្ថម្ភដោយក្រុមហ៊ុនសែងអាយដេកូដៃស្មែនត្រូវការដៃគូសហការជាតំណាងសាខានិងភ្នាក់ងារទីផ្សារចែកចាយផលិតផលសម្រាប់ពីក្រុមហ៊ុន ដែលត뚜បានភីរយខ្ពស់បំផុតទូរស័ព្ទលេខ07 98កា9 092 42កា9